ហេតុអ្វីខ្មែរក្រហមសម្លាប់ប្រជាជនច្រើនម្ល៉េះថ្ងៃទី17ខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមបានធ្វើដំណើរចូលទីក្រុងភ្នំពេញបក្សកុម្មុយនីស្តកម្ពុជាបានគ្រប់គ្រងអំណាចនៅប្រទេសកម្ពុជារហូតដល់ថ្ងៃដែលត្រូវកងទ័ពវៀតណាមបណ្ដេញចេញពីអំណាចនៅថ្ងៃទី7ខែមករាឆ្នាំ1979ក្នុងរយៈពេលមិនដល់4ឆ្នាំផងបក្សកុម្មុយនីស្តកម្ពុជាបានប្រែក្លាយប្រទេសកម្ពុជាពីទឹកដីដ៏ទន់ភ្លន់ឲ្យទៅជាវាលពិឃាត1/5នៃចំនួនប្រជាជនសរុបបានស្លាប់ដោយសារការសម្លាប់រង្គាលការអត់ឃ្លានការធ្វើការហួសកម្លាំងនិងដោយសារជំងឺមិនអាចទទួលការព្យាបាលនេះគឺខុសពីអំពើប្រល័យពូជសាសន៍នៅកន្លែងផ្សេងៗទៀតដោយសារថាជនរងគ្រោះនិងជនដែលដល់ជាមនុស្សដែលមានចិត្តសត្វតែមួយហេតុដូច្នេះហើយបានជាអ្នកខ្លះហៅអំពើនេះថាជាការប្រល័យពូជសាសន៍ខ្លួនឯងអ្នកដែលនៅរស់រានមានជីវិតជាច្រើនអ្នកបាននិយាយថាខ្លួនមិនយល់អំពីអ្វីដែលបានកើតឡើងទេជួនកាលអ្នកទាំងនោះបានបន្ទោសប៉ុលពតឬក៏ជនកុម្មុយនីស្តដទៃទៀតជួនកាលអ្នកទាំងនោះយល់ថានេះជាកម្មពៀដែលខ្លួនបានកសាងពីជាតិមុនមកគ្មានអ្នកណាម្នាក់ដឹងអំពីចំនួនប្រជាជនដែលស្លាប់ពិតប្រាកដនោះទេការធ្វើចម្រើនប្រជាជនបានបង្ហាញនូវលទ្ធផលខុសៗគ្នាអ្នកជំនាញការរបស់អង្គការសហប្រជាជាតិបានសន្និដ្ឋានថាអត្រាមនុស្សស្លាប់មានចំនួនប្រមាណជា 20% នៅក្នុងចំនួនប្រជាជនសរុប 7.3 លានអ្នកទៅ 7.9 លានអ្នកគិតត្រឹមខែមេសាឆ្នាំ1975បានខានិនបាននិយាយថាតំណនៃអ្នកស្លាប់គឺ 33% ជាប្រជាជនថ្មី 15% ជាប្រជាជនចាស់ 40% ជាប្រជាជនកម្ពុជាក្រោម 50% នៃជនជាតិចិន 35% នៃជនជាតិចាម 40% ជាជនជាតិថៃនិង 15% ជាជនជាតិភាគតិចប្រជាជនវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជាក្រោយឆ្នាំ1975បានស្លាប់បាត់បង់ជីវិតស្ទើរតែទាំងអស់មជ្ឈមណ្ឌលឯកសារកម្ពុជាបានរកឃើញថាមានរណ្ដៅសាកសពចំនួន 20,442 រណ្ដៅនិងកប់សាកសពជនរងគ្រោះប្រមាណជា 1,112,829 នាក់មានរណ្ដៅសាកសពតូចៗជាច្រើនដែលរណ្ដៅសាកសពនីមួយៗមានសាកសពប្រហែលជា5នាក់ហើយដែលភាគច្រើននៃរណ្ដៅសាកសពទាំងនោះជាសមាជិកក្រុមគ្រួសារតែមួយនិងមានរណ្ដៅសាកសពទំហំមធ្យមខ្លះដែលមានសាកសពពី100ទៅ4ឬ500សាកសពបានប្រាប់ថារណ្ដៅសាកសពប្រភេទនេះភាគច្រើនត្រូវបានបង្កើតឡើងនៅពេលដែលគុកខ្វះកន្លែងសម្រាប់ដាក់អ្នកទោសហេតុនេះត្រូវតែសម្លាប់អ្នកទោសចាស់ចោលដើម្បីឲ្យមានបន្ទប់ទំនេរសម្រាប់ដាក់អ្នកទោសថ្មីហេតុដូច្នេះហើយជួនកាលយើងឃើញតែមានរណ្ដៅសាកសពរួមខ្លះមានទំហំធំធំនិងមានសាកសពរហូតដល់រាប់ពាន់នាក់ដែលហាក់បីដូចជាមានការជាប់ទាក់ទងទៅនឹងការបោះសម្អាតប្រជាជននៅក្នុងទ្រង់ទ្រីធំរណ្ដៅសាកសពដែលធំបំផុតនៅក្នុងនោះជឿជាក់ថាមានក្រុងឆ្អឹងជនរងគ្រោះរហូតដល់ទៅ 7,000 នាក់លើសពីនេះទៅទៀតក៏មានទីតាំងសម្លាប់ជាច្រើនទៀតស្ថិតនៅក្នុងព្រៃដែលជនរងគ្រោះត្រូវសម្លាប់ហើយទុកនៅហាលវិលប្រសិនបើគ្មានការវិភាគលើក្រុងឆ្អឹងយើងមិនអាចបែងចែកបានទេថាតើក្រុងឆ្អឹងណាខ្លះស្លាប់ដោយសារការសម្លាប់ហើយក្រុងឆ្អឹងណាខ្លះទៀតស្លាប់ដោយមូលហេតុផ្សេងៗទៀត
អ្នកសង្កេតការណ៍នៅកម្ពុជាជាច្រើនអ្នកបានពន្យល់អំពីភាពខុសគ្នានៃមនោគមវិជ្ជាវប្បធម៌និងសង្គមភាគច្រើននៃអ្នកទាំងនោះនិយាយសម្ដៅទៅរកទម្រង់ផ្សេងផ្សេងគ្នានៃរបបកុម្មុយនីសដូចជារបបម៉ានីយមស្តាលីននីយមឥទ្ធិពលពីកូរ៉េខាងជើងនិងយូហ្គោស្លាវីយុទ្ធនាការអប់រំនិងកំណត់ទម្រង់ដីធ្លីនៅក្នុងប្រទេសចិននិងប្រទេសវៀតណាមអ្នកខ្លះទៀតបានលើកឡើងថាទ្រឹស្ដីរបស់កាឡាម៉ាក់ដែលជាប្រទេសរីចម្រើនផ្ទុយនឹងប្រទេសប្រតិកិរិយាបាននាំឲ្យកើតមានការប្រកាន់ពុះសាសន៍ការបញ្យល់បែបមនោគមវិជ្ជាមួយបែបទៀតផ្ដោតទៅលើការសិក្សារបស់មេដឹកនាំបកកុម្មុយនីសកម្ពុជានៅទីក្រុងប៉ារីសជាកន្លែងដែលមេដឹកនាំទាំងនោះចូលរួមជាមួយនឹងបកកុម្មុយនីសបារាំងដែលនិយមស្តាលីនហើយក៏បានយល់ដឹងអំពីគំនិតរបស់បដិវត្តនេះមេដឹកនាំទាំងនោះបានរកឃើញស្លាកស្នាមដែលបន្សល់ទុកដល់លទ្ធិជាកូបិនជាពិសេសរ៉ូបេប៉ែតនិងបាប៊ីហ្វអ្នកបដិវត្តដទៃទៀតដែលរួមមានដូចជាបាគុនឌីនរូសែលនិងហ្វាណុនជាដើមមនុស្សមួយចំនួនតូចបានប្រៀបធៀបមនោគមវិជ្ជារបស់បកកុម្មុយនីសកម្ពុជាទៅនឹងភាពអនាធិបតេយ្យហិង្សារបស់កសិករនិងប្រជាជននៅអឺរ៉ុបខាងកើតនិងអេស្ប៉ាញហើយបាននិយាយថាលទ្ធិកសិករនិយមបានឈ្នះលទ្ធិកុម្មុយនីសនិយមអ្នកនិពន្ធខ្លះទៀតបានស្វែងរកធៀបផ្សំពីក្នុងព្រះពុទ្ធសាសនាថែមទៀតវាជារឿងមួយដ៏សាមញ្ញនៅក្នុងការស្វែងរកការបញ្យល់អំពីបដិវត្តកុម្មុយនីសកម្ពុជានៅក្នុងវប្បធម៌ប្រពៃណីនិងកំណត់ជាតិនិយមរបស់ខ្មែរនឹងបានភ្ជាប់កັບបញ្ញុលនេះទៅនឹងទំនៀមទម្លាប់ដែលបានសល់ទុកពីសម័យអង្គរមកការភ័យខ្លាចរបស់មេដឹកនាំបកកុម្មុយនីសកម្ពុជាចំពោះវិសាមញ្ញជនរបស់វៀតណាមបានចាក់ឫសនៅក្នុងប្រវត្តិសាស្ត្រហើយបានបង្កើតឲ្យមានគំនិតស្អប់ជនបរទេសនិងការចាប់បដិសន្ធិនៅគំនិតសង្គមខ្មែរសុទ្ធសាធដែលគិតថាខ្លួននៅក្រោមឥទ្ធិពលនយោបាយរបស់អ្នកដទៃប្រភពនៃវប្បធម៌ហិង្សានឹងជាការគុំគួនមួយដែលនាំទៅដល់ការសងសឹកជ្រុលហួសហេតុចំណបត្តិដាច់ស្រយាលនិងភាពក្រីក្របានរួមចំណែកបង្កលក្ខណៈងាយស្រួលដល់បដិវត្តជួនកាលអំពើប្រល័យពូជសាសន៍នៅកម្ពុជាត្រូវបានមើលឃើញថាជាលទ្ធផលនៃសង្គ្រាមផ្ទៃក្នុងនិងការដណ្ដើមអំណាចគ្នាមានការលើកឡើងមួយថាមេដឹកនាំបកត្រូវតែផ្ដល់រង្វាន់ខ្លះដល់កងទ័ពនឹងកម្មាភិបាលរបស់ខ្លួននឹងប្រជាជនចាស់ជាធ្នូនឹងការធ្វើសង្គ្រាមហើយរង្វាន់នោះគឺបណ្ដាលក្រុមទាំង3ធ្វើទុកទោសប្រជាជនថ្មីអ្នកនិពន្ធម្នាក់ទៀតបានលើកឡើងថាការសម្លាប់ភាគច្រើនធ្វើឡើងដោយអាជ្ញាធរតំបន់និងអាជ្ញាធរមូលដ្ឋានដែលយល់ថាมันអាចអប់រំប្រជាជនដោយមិនប្រតិកម្មបានទេនៅក្នុងកលតិស័កដែលប្រទេសជាតិកំពុងទទួលប្រទេសនៅវិបត្តិនយោបាយនិងគ្រោះទុរភិក្សបើប្រៀបធៀបទៅនឹងប្រទេសផ្សេងផ្សេងកម្ពុជាជាប្រទេសតូចមួយផ្ទៃដីរបស់ប្រទេសកម្ពុជាស្មើនឹងពាក់កណ្ដាលផ្ទៃដីនៃប្រទេសណ័រវេសមានចំនួនប្រជាជន13លាននាក់ហើយមានទីតាំងនៅចន្លោះប្រទេសវៀតណាមដែលមានប្រជាជន83លាននាក់និងប្រជាជនថៃដែលមានចំនួន62លាននាក់ប្រទេសនេះព័ទ្ធជុំវិញដោយព្រៃភ្នំតំបន់ទំនាបកណ្ដាលលាតសន្ធឹងលើផ្ទៃដីប្រមាណជា 75%នៃផ្ទៃប្រទេសទាំងមូលចាប់ពីខែឧសភាដល់ខែវិច្ឆិកាអាកាសធាតុមូសុងត្រូពិចបាននាំទឹកភ្លៀងដ៏លើសលប់មកឲ្យប្រទេសនេះទឹកគឺជាធនធានយ៉ាងសំខាន់បំផុត
រហូតដល់ប្រជាជនកម្ពុជាហៅប្រទេសថាជាទឹកដីនៅមុនពេលសង្គ្រាម 66% នៃប្រជាជនកម្ពុជាជាជនជាតិខ្មែរជនជាតិភាគតិចដែលសំខាន់រួមមានវៀតណាម 400,000 នាក់ចិន 300,000 នាក់ចាមនិងម៉ាឡេដែលនិយមហៅថាខ្មែរអ៊ីស្លាម 150,000 នាក់និងខ្មែរលើ 70,000 នាក់ក្រៅពីនេះក៏មានជនជាតិឡាវនិងថៃដែរជនជាតិភាគតិចចិននិងវៀតណាមភាគច្រើនរស់នៅតាមទីក្រុងឋានៈដឹកនាំសំខាន់សំខាន់ភាគច្រើនជាជនជាតិចិនដូចជាពាណិជ្ជករធំធំសាស្ត្រាចារ្យវិស្វកររដ្ឋមន្ត្រីមន្ត្រីដែលមានឋានៈខ្ពស់និងនាយកសហគ្រាសឯកជនជនជាតិវៀតណាមភាគច្រើនជាសិប្បករអ្នកចំនួនតូចតាចកម្មករអ្នកនេសាទនិងអ្នកបម្រើព្រះពុទ្ធសាសនានិកាយថេរវាទជាសាសនាដែលគ្របដណ្ដប់ប្រទេសនេះគោលការណ៍មូលដ្ឋាននៃសាសនានេះរួមមានទាំងទស្សនកម្មផលផងកម្មគឺជាអំពើនៃមនុស្សម្នាក់បានប្រព្រឹត្តកាលពីជាតិមុនជាតិនេះមនុស្សម្នាក់មានទ្រព្យសម្បត្តិដោយសារតែជាតិមុនអ្នកនោះធ្វើកុសលល្អហើយបានមនុស្សម្នាក់ក្រគឺដោយសារតែជាតិមុនអ្នកនោះប្រព្រឹត្តអំពើអកុសលឬក៏មិនបានប្រព្រឹត្តអំពើជាកុសលទស្សនកម្មផលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអប់រំពុទ្ធសាសនាកម្ពុជាអាចារ្យគឺសម្ដៅទៅរកអ្នកដែលមានតួនាទីជាអ្នករៀបចំពិធីសាសនាផ្សេងៗជាអ្នកដែលមានដួងវិញ្ញាណពិសេសឬក៏ជាអ្នកដែលមានចំណេះដឹងខាងផ្នែកអក្សរសាស្ត្របឹងទន្លេសាបជាកំណត់លក្ខខណ្ឌនៃកសិកម្មនៅរដូវប្រាំងបឹងទន្លេសាបគ្របដណ្ដប់ផ្ទៃដីប្រមាណជា 2,000 គីឡូម៉ែត្រការ៉េទឹកភ្លៀងមូសុងបានធ្វើឲ្យផ្ទៃបឹងនេះរីករហូតដល់ទៅ 10,000 គីឡូម៉ែត្រការ៉េបឹងនេះមានត្រីដ៏ច្រើនសន្ធឹកសន្ធាប់ដែលអាចចាប់ដោយដៃបាននៅក្នុងទឹករាក់ៗប្រទេសកម្ពុជាមានប្រព័ន្ធកសិកម្ម2បែបគឺដីចម្ការដ៏មានជីជាតិនៅតាមដងទន្លេនៅបឹងបួរនិងវាលទំនាបដែលមិនសូវមានជីជាតិកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលទទួលបានទិន្នផលស្រូវទាបបំផុតនៅក្នុងពិភពលោកនៅក្នុងឆ្នាំ1969ប្រទេសនេះផលិតស្រូវបាន 3.8 លានតោនការនាំស្រូវចេញបានច្រើនបំផុតគឺនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1960គឺប្រមាណជា 500,000 តោនក្រៅពីស្រូវកម្ពុជាក៏បាននាំចេញនូវផលិតផលពោតសណ្ដែកបាយនិងសណ្ដែកសៀងដែរថ្នាំជក់កប្បាសក្រចៅអំពៅនិងស្លឹកមនគឺជាដំណាំឧស្សាហកម្មដ៏ចាំបាច់ការដាំដំណាំកៅស៊ូរបស់បារាំងបានផ្ដល់ផលប្រមាណជា 50,000 តោននៅក្នុងឆ្នាំ1968ហើយការនាំកៅស៊ូចេញស្មើនឹង 20% នៃការនាំចេញសរុបអាណានិគមបារាំងមិនបានផ្លាស់ប្ដូរការកាន់កាប់ដីធ្លីនៅកម្ពុជាដូចនៅវៀតណាមខាងត្បូងនោះទេកសិករកម្ពុជានៅតែធ្វើស្រែនៅលើដីរបស់ខ្លួនដដែលចាប់តាំងពីទទួលបានឯករាជ្យសកម្មភាពនេះបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សដីសម្រាប់ដាំដំណាំត្រូវបានចាត់ចូលទៅក្នុងប្រភេទដីផលិតកម្មសម្រាប់វិនិយោគមន្ត្រីកម្ពុជានិងចិនបានចាប់ផ្ដើមធ្វើកសិកម្មដោយទ្រង់ទ្រីធំនៅក្នុងខេត្តបាត់ដំបងនៅពេលកណ្ដាលទសវត្សរ៍ឆ្នាំ1960មន្ត្រីមានអំណាចបានចាប់ផ្ដើមប្រមូលដីធ្លីពីកសិករកសិករដែលគ្មានដីបានកើនចំនួនពី 4% នៅឆ្នាំ1950ទៅដល់ 20%
ក្នុងឆ្នាំ1970ក៏ប៉ុន្តែអ្នកដែលមានដីធ្លីធំធំក៏មិនសូវមានឥទ្ធិពលប៉ុន្មានដែរនៅឆ្នាំ1962មានការសិក្សាបង្ហាញថា 3.4 នៃម្ចាស់ដីមានបំណុលជាប់ខ្លួនហើយបំណុលនេះបានកើនឡើងជាលំដាប់ភូមិជាកន្លែងមួយដែលមានមនុស្សរស់នៅដែលមិនគិតអំពីចំនួនផ្ទះតិចឬច្រើននោះទេភូមិខ្លះមានតែផ្ទះតែពីរប៉ុណ្ណោះភូមិខ្លះទៀតមានផ្ទះរហូតដល់ទៅរាប់រយខ្នងអ្នកភូមិភាគច្រើនមានចំណងញាតិសន្តាននឹងគ្នាយើងអាចមើលឃើញចំណងសាមគ្គីភាពរបស់អ្នកភូមិនៅពេលមានពិធីបួងសួងវិញ្ញាណក្ខន្ធបុព្វបុរសនៅតាមភូមិភាគច្រើនតំបន់ដែលមានផ្ទះរបស់ជនជាតិចិនច្រើនគឺជាផ្សារផ្ទុយស្រឡះពីវៀតណាមកម្ពុជាគ្មានមន្ត្រីសម្រាប់សម្រួលការងាររវាងព្រះមហាក្សត្រនិងប្រជារាស្ត្រទេជាងនេះទៅទៀតកម្ពុជាគ្មានប្រព័ន្ធគ្រប់គ្រងជាឃុំសង្កាត់គ្មានដីរួមនិងស្ទើរតែគ្មានសកម្មភាពរួមវត្តគឺជាមជ្ឈមណ្ឌលប្រមូលផ្ដុំរបស់ប្រជាជននៅជនបទជាធម្មតាកសិករកំណត់ទីតាំងភូមិរបស់ខ្លួនដោយវត្តការជួយគ្នាទៅវិញទៅមកគឺជារឿងធម្មតារបស់ប្រជាជននៅតាមភូមិរវាងអ្នកជិតខាងឬញាតិសន្តានដែលមានការប្រំប្រែងគ្នាយុគសម័យអង្គរពោលគឺពីឆ្នាំ802ដល់ឆ្នាំ1431នៅតែត្រូវបានចងចាំថាជារយៈកាលដ៏រុងរឿងបំផុតរបស់ជនជាតិខ្មែរក្នុងចំណោមប្រាសាទធំៗទាំងឡាយដែលកសាងឡើងនៅពេលនោះអង្គរវត្តបានក្លាយទៅជានិមិត្តរូបរបស់ជាតិហើយត្រូវបានដាក់នៅលើទង់ជាតិកម្ពុជាចាប់តាំងពីសម័យក្រោយអាណានិគមមកភាពរុងរឿងនៃអរិយធម៌និងភាពមិនអាចកាត់ថ្លៃបាននៃស្នាដៃទាំងនេះគឺពឹងផ្អែកទាំងស្រុងទៅលើវិស័យកសិកម្មដែលក្នុងនោះប្រព័ន្ធធារាសាស្ត្រត្រូវបានរៀបចំយ៉ាងអស្ចារ្យនៅសម័យអង្គរតំបន់អង្គរទាំងមូលគឺជាវាលស្រែដែលអាចប្រមូលផលស្រូវបានពី3ទៅ4ដងក្នុងមួយឆ្នាំព្រះមហាក្សត្រជាអ្នកធានាឲ្យដីមានជីជាតិប្រុសថាប្រជារាស្ត្រគោរពព្រះមហាក្សត្រដូចជាព្រះចក្រភពអង្គរគឺជាមហាអំណាចនៅអាស៊ីអាគ្នេយ៍មានផ្ទៃដីជុំវិញប្រទេសវៀតណាមភាគខាងត្បូងនិងភាគកណ្ដាលបច្ចុប្បន្នប្រទេសឡាវនិងប្រទេសថៃនៅពេលដែលចក្រភពនេះចុះខ្សោយព្រះមហាក្សត្របានបោះបង់ចោលរាជធានីអង្គរចក្រភពនេះបានបន្តចុះខ្សោយដោយសារការលូកដៃរបស់បរទេសជាពិសេសពីសំណាក់ប្រទេសវៀតណាមដែលគ្រប់គ្រងអំណាចដល់អំពើហិង្សានិងការគំរាមកំហែងវៀតណាមបានប្រកាន់គោលជំហរឧបត្ថម្ភដល់ប្រជាជនកម្ពុជាដោយដែលមានសិទ្ធិនៅក្នុងការណែនាំរបស់អធិរាជនៅក្នុងឆ្នាំ1834ថាឥឡូវនេះមនុស្សដែលឥតមានអរិយធម៌បានក្លាយទៅជាកូនធររបស់យើងទៅហើយយើងទាំងអស់គ្នាគួរតែជួយនិងបង្រៀនអ្នកទាំងនោះនៅទំនៀមទម្លាប់របស់យើងបង្រៀនឲ្យអ្នកទាំងនោះចេះប្រើប្រាស់គោចេះធ្វើស្រែឲ្យបានច្រើនជាងមុនចេះដាំដើមមនចេះចិញ្ចឹមជ្រូកនិងទាចំណែកឯភាសាវិញយើងគួរតែបង្រៀនអ្នកទាំងនោះឲ្យចេះនិយាយភាសាវៀតណាមយើងត្រូវតែឲ្យអ្នកទាំងនោះយកតម្រាប់តាមការស្លៀកពាក់និងរបៀបរបបនៃការទទួលទានអាហាររបស់យើងប្រសិនបើមានទំនៀមទម្លាប់ចាស់កំរិលទំនៀមទម្លាប់បែបអត់មានអរិយធម៌ដែលអាចកែប្រែឬបង្ក្រាបបានយើងត្រូវតែធ្វើ